ចេះប្រើប្រាស់ Facebook Page ដោយច្បាស់លាស់គ្រប់ចំណុចនិងដោយឆ្លាតវៃធ្វើជាម្ចាស់លើវាដើម្បីផ្សាយលក់ទំនិញថ្មីៗនិងផ្ដល់សេវាកម្មល្អៗរបស់លោកអ្នកទៅកាន់អតិថិជនដ៏សកម្មនៅលើ Facebook គឺជាការធ្វើអាជីវកម្មបែបទាន់សម័យនិងចំណាយតិចដែលម្ចាស់ Page គ្រប់គ្នាអាចធ្វើបានហើយធ្វើបានល្អទាល់តែអ្នកចេះប្រើប្រាស់ Facebook Page ច្បាស់និងឆ្លាតវៃ Camtoptec ដែលជាអ្នកបង្រៀនវគ្គប្រើប្រាស់ Facebook Page មុនគេជាអ្នកកំពុងតែដំណើរការ Page របស់ខ្លួនកំពុងតែដំណើរការលក់ដូរផលិតផល brand ធំកំពុងតែមានសេវាកម្មគ្រប់គ្រង Facebook ឲ្យគេនិងដោះស្រាយបញ្ហា Facebook Page របស់អតិថិជនជារៀងរាល់ថ្ងៃនោះយើងខ្ញុំមានលក់វីដេអូមេរៀនប្រើប្រាស់ Facebook Page ឲ្យចេះច្បាស់និងក៏មានបន្ថែមនៅរបៀបលក់ដូរនៅលើ Facebook ផងដែរលក្ខណៈពិសេសនៃវីដេអូមេរៀនរបស់ Camtoptec គឺមានខ្លឹមសារពេញលេញរៀបរាប់តាំងពីដើមដល់ចប់នៃចំណេះដឹងក្នុងការប្រើប្រាស់ Facebook Page ក្បោះក្បាយសាមញ្ញងាយយល់វីដេអូខ្លីៗហើយទាន់សម័យជានិច្ចដែលធ្វើឲ្យលោកអ្នកជក់ចិត្តមើលងាយមើលអាច copy ដាក់ទូរស័ព្ទឬ computer មើលក៏បានខ្លឹមសារវីដេអូគឺមានតាំងពីការរៀបចំការពារសុវត្ថិភាព Page កុំឲ្យគេ hack បានបង្កើត Page ភ្លាមបាន like ជិតដល់ 5000 ភ្លាមការរៀបចំ Page ឲ្យទៅជាស្តង់ដារសមស្របនឹងការលក់ដូរផ្សព្វផ្សាយរបស់លោកអ្នករបៀប merge Page របៀបដូរឈ្មោះ Facebook Page ឲ្យបាន 100% ពិសេសក៏មានរបៀប boost Page ដោយឆ្លាតវៃចំណាយលុយតិចតែបានផលច្រើនរបៀបរក like ដាក់ Page ឲ្យបានច្រើនរបៀបធ្វើឲ្យ Page មានប្រជាប្រិយភាពជានិច្ចលក់ទំនិញដាច់ជាប្រចាំនិងរីកចម្រើនស្គាល់ច្បាស់នៅគណនីលុយកាក់របស់អ្នកនៅលើ Page ហើយចេះប្រើប្រាស់ប្រភេទគណនីលុយកាក់ទាំងនឹងដោយច្បាស់លាស់តើវាកាត់លុយឬអ្នកត្រូវបង់លុយឲ្យវាដូចម្ដេចដើម្បីកុំឲ្យមានបញ្ហាដល់ Page ចេះជ្រើសរើសនិងប្រើប្រាស់ Visa Card ឲ្យបានត្រឹមត្រូវសម្រាប់អ្នកដែលជួបបញ្ហា boost លក់ទំនិញរបស់ខ្លួននៅលើ Facebook មិនបានវីដេអូយើងខ្ញុំក៏មានបង្ហាញពីទំនិញដែល Facebook អនុញ្ញាតនិង Facebook មិនអនុញ្ញាត blacklist របៀបដោះស្រាយបញ្ហាទំនិញ blacklist ដែល Facebook វាមិនឲ្យ boost ផងដែរដល់ចុងបញ្ចប់នៃវីដេអូរបស់យើងខ្ញុំគឺមានដំណោះស្រាយបញ្ហាតូចធំនៅលើ Facebook Page រួចជាស្រេចដូចជាបញ្ហា boost unavailable not boosted not approved contact us verify your payment ពលគឺអ្នកអាចគ្រប់គ្រង Facebook Page បានគ្រប់កលៈទេសៈទាំងអស់ទោះបីជា Facebook ប្រែប្រួលដល់ណាក៏ដោយព្រោះអ្នកនឹងទទួលបានមេរៀនអាប់ដេតពី Camtoptec Free ជារៀងរហូតដោយឥតគិតថ្លៃនៅពេលដែលលោកអ្នកទិញវីដេអូមេរៀនប្រើប្រាស់ Facebook Page ពីយើងខ្ញុំនៅពេលនេះហើយអ្នកក៏មិនបាច់បារម្ភដែរព្រោះអ្នកនឹងក្លាយជាសមាជិកក្នុងក្រុមឆាត Camtoptec Page Management អាចសួរឬជជែកជាមួយសមាជិកចាស់ៗនិងប្រធាន Camtoptec ដោយផ្ទាល់អំពីបញ្ហា Page និងទទួលបាននូវយោបល់ល្អៗទាក់ទងនឹងការលក់នៅលើ Facebook ផងដែរចាំដល់ណាទៀតខ្ញុំគិតថាគ្រប់គ្រាន់ល្អសម្រាប់អ្នកទាំងអស់គ្នាដែលជាម្ចាស់ Facebook Page ទៅហើយវីដេអូមេរៀនប្រើប្រាស់ Facebook Page របស់ Camtoptec លក់ក្នុងតម្លៃត្រឹមតែ$20តែប៉ុណ្ណោះសម្រាប់អ្នកដែលឲ្យយើងខ្ញុំផ្ញើទៅទូទាំងប្រទេសគឺតម្លៃ$30ព្រោះមានភ្ជាប់ជាមួយនឹង Flash ដែលមានទំហំ 32GB ទៅចំនួន1 Camtoptec ក៏មានលក់វីដេអូមេរៀនដទៃទៀតផងដែរដូចជាវីដេអូមេរៀនរកលុយតាម YouTube តម្លៃ$30វីដេអូមេរៀនរកស៊ីលក់អីវ៉ាន់ឬផ្សព្វផ្សាយពីសេវាកម្មរបស់ខ្លួននៅលើ Facebook នៅលើ YouTube តម្លៃ$30វីដេអូមេរៀនបុកប្រូក្រាមទូរស័ព្ទនិងប្រូក្រាមទូរស័ព្ទតម្លៃ$75វីដេអូមេរៀនថ្មីគឺរបៀបនៃការកាត់តវីដេអូដោយប្រើប្រាស់កម្មវិធី Sony Vegas និង Adobe Premiere តម្លៃ$30សូមតាក់ទងមកទិញវីដេអូមេរៀនប្រើប្រាស់ Facebook Page ពីយើងខ្ញុំតាមរយៈលេខទូរស័ព្ទ098 21 37 36យើងខ្ញុំមានលក់ដោយផ្ទាល់ផ្ញើជូនទូទាំងប្រទេសនិងផ្ញើជូនទៅក្រៅប្រទេសផងដែរសូមអរគុណ